បាទចឹងមកដល់ទីកន្លែងមួយទៀតដែលជាទីកន្លែងរមណីយដ្ឋានប្រវត្តិសាស្ត្រនៅខេត្តតាកែវបាទចឹងកន្លែងនេះគឺជាអាស្រមមហាឫសីបាទដែលគេស្គាល់ថានៅចិត្តបាទប្រាសាទមួយគឺនៅចិត្តប្រាសាទភ្នំដាអញ្ចឹងប្រាសាទអាស្រមមហាឫសីនេះគឺជាប្រាសាទមួយដែលមានវ័យចំណាស់មែនតើបាទក្នុងចំណោមប្រាសាទទាំង3ដូចជាប្រាសាទនៅខេត្តកំពង់ធំគឺប្រាសាទសបោព្រៃគុកហើយនឹងប្រាសាទភ្នំហាន់ជ័យបាទអញ្ចឹងប្រាសាទនេះគឺស្ថិតនៅក្នុងភូមិបាទគោកថ្លុកបាទស្រុកអង្គរបូរីខេត្តតាកែវអញ្ចឹងស្រុកគោកថ្លុកនេះគឺប្រហែលជាបងប្អូនបានដឹងមួយចំនួនតាក់ទងជាមួយនឹងដើមកំណើតនៃប្រទេសកម្ពុជាដំបូងណាបាទដែលគេសន្និដ្ឋានថាទីកន្លែងដែលជាកំណកំណើតនៃប្រជាជាតិកម្ពុជានគរខ្មែររបស់យើងបាទនេះគឺជាបរិវេណជុំវិញបាទដែលទីតាំងដែលប្រជាជនរស់នៅហើយនៅនេះយើងឃើញមានថ្មធំបាទអញ្ចឹងចាំឡើងទៅមើលជាមួយនឹងខ្ញុំបាទនេះគឺចដើឡើងបាទបាទនេះសម្រាប់សសរពេជ្របាទសសរពេជ្រនៅជាន់ខាងក្នុងបាទខ្ញុំចូលមកផ្នែកនេះក្នុងនេះបាទអញ្ចឹងនេះគឺសម្រាប់បរិវេណជុំវិញបាទប្រាសាទអាស្រមមហាឫសីអញ្ចឹងប្រាសាទនេះគឺកសាងឡើងនៅក្នុងសតវត្សទី6ប៉ុន្តែមិនមានបញ្ជាក់ថានរណាជាអ្នកសាងសង់ឲ្យប្រកាសទេក៏ប៉ុន្តែគេដឹងត្រឹមថាប្រាសាទនេះគឺជាប្រាសាទមួយដែលចម្លងសុទ្ធសាធពីរចនាបថនៅប្រទេសឥណ្ឌាបាទអញ្ចឹងសម្រាប់ប្រាសាទទាំងឡាយយើងមើលដឹងហើយប្រាសាទខ្មែរគឺសុទ្ធសឹងតែមានរចនាបថមួយដែលវាមានលក្ខណៈហាក់បីដូចជាឯករាជ្យពីរចនាបថឥណ្ឌាបាទអញ្ចឹងនាំឲ្យយើងគិតថាមនុស្សខ្មែរយើងគឺជាជនជាតិមួយបាទដែលមិនចម្លងយករបស់គេទាំងស្រុងទេក៏ប៉ុន្តែយើងព្យាយាមបំផុសគំនិតណាមួយឲ្យវាទៅនឹងស្តង់ដារត្រូវទៅនឹងវប្បធម៌អរិយធម៌របស់ខ្មែរអញ្ចឹងសម្រាប់អាស្រមមហាឫសីនេះដែលជាប្រាសាទមួយក្នុងចំណោមប្រាសាទទាំង3ដែលមានវ័យចំណាស់ជាងគេនោះគឺបាទដែលចម្លងពីរចនាបថឥណ្ឌាសុទ្ធសាធហើយសូម្បីតែយើងមកមើលផ្ទាល់គឺយើងមើលឃើញអំពីរចនាបថហ្នឹងគឺដូចទៅនឹងអ្វីដែលវាលក្ខណៈមកទៅឥណ្ឌាណាបាទអញ្ចឹងនេះបាទដូចជាមានតែមួយនេះទេហើយនៅខាងនោះគឺប្រាសាទភ្នំដាបាទហើយជាខ្ញុំអាចនឹងទៅកន្លែងមួយទៀតចាំមើលខ្ញុំអត់និយាយបានទៅខ្ញុំនឹងផ្ដិតយករូបភាពបន្ថែមបាទអញ្ចឹងនេះគឺទស្សនវិជ្ជាជុំវិញបាទនេះសម្រាប់ទស្សនវិជ្ជាក្រោយបាទប្រភេទថ្មនេះគឺជាប្រភេទថ្មបាសាល់ខ្ញុំមើលនៅក្នុងស្លាកខាងមុខបាទចាក់អញ្ចឹងនេះគឺជាប់នឹងគៀកនឹងថ្មភ្នំហើយប្រាសាទនេះទៀតសតនៅពេលដែលធ្វើដំបូងនោះគឺសម្រាប់នឹងកលនឹងប្រៃសូបាទនៅក្នុងសិនក្នុងជំនឿព្រហ្មញ្ញសាសនាបាទហើយកំពូលនោះបាទតាមប្រសាសន៍របស់លោកសាស្ត្រាចារ្យបាទចង់ផ្លិចអង្គជូលៀនបាទគាត់ថាប្រហែលជាផ្លែកន្ទុយព្រៃបាទអញ្ចឹងនេះគឺស្ថិតនៅក្នុងរចនាបថរបស់ឥណ្ឌាបាទជាទៀតគឺរចនាបថរបស់ឥណ្ឌាយើងមើលទៅគឺឃើញហើយផ្លែខុសពីប្រាសាទផ្សេងបាទហើយអាស្រមមហាឫសីនេះគឺមើលទៅនៅល្អប៉ុន្តែក៏ពិតទៅគឺមានការជួសជុលម្ដងហើយដោយអ្នកប្រាជ្ញបារាំងម្នាក់បាទហើយខ្ញុំភ្លេចឈ្មោះមិនអានដូចហើយបើទៅភ្លេចបាទនេះគឺទស្សនវិជ្ជាស្រុងបាទស្ថិតនៅក្នុងឆ្នាំ2025បាទនៃប្រាសាទអាស្រមមហាឫសីដែលខ្ញុំបានមកដល់ទីកន្លែងនេះ